ចឹងថ្ងៃនេះយើងមកកែលំហាត់វិញ្ញាសាទី1រម៉ាំងលេខ5របស់យើងទាំងអស់គ្នាចឹងនេះគឺជាប្រភេទកោនិកស្ថិតនៅក្នុងមេរៀនអេលីបតោះយើងមើលកតោះយើងធ្វើយកតែម្ដងទៅកគេឲ្យកំណត់សមីការស្តង់ដាអេលីបអូខេកំណត់សមីការកំណត់សមីការស្តង់ដាអេលីបដែលយើងតាំងដោយអេលីបនឹងតាំងដោយអឺអូខេអញ្ចឹងមកយើងមើលសមីការដែលគេឲ្យសមីការដែលគេឲ្យមកគឺ 25x ការ៉េហើយយើងទៅសេវិធានវាចូលសិនមកបូកឲ្យ 16y ការ៉េដកឲ្យ 50x បូកឲ្យ 32y ដកឲ្យ359ស្មើ0ចឹងយើងចាប់ផ្ដើមផ្ដុំអញ្ញត្តិដូចគ្នាមកដូច x ការ៉េប្រភេទ x យើងដាក់ជាមួយគ្នាវាទៅប្រភេទ y ដាក់ជាមួយគ្នាវាហើយចំណែកដែលចំនួនលេខដែលអត់មានជាប់អញ្ញត្តិយើងយកវាទៅអង្គទី2អូខេតោះចឹង25 x ការ៉េយើងដាក់មកក្បែរ 50x អូខេ 16y ការ៉េបូកឲ្យ 32y ស្មើនឹង359ចាប់មេគុណជាកតាណាយើងត្រូវការចាប់មួយគុណជាកតាចេញដើម្បីយើងធ្វើការច្នៃវាឲ្យចូលរូបមន្តរបស់យើង 2x អានេះចាប់16ចេញនេះក៏ y ការ៉េ32នេះសល់ 2y ស្មើនឹងយ៉ាជាស្រ័យ359យើងចាប់ផ្ដើមច្នៃយើងចាប់ផ្ដើមច្នៃអានៅក្នុងប្រអប់វងកញ្ចក់នេះយ៉ាជាស្រ័យនេះចាប់ផ្ដើមច្នៃអានៅក្នុងប្រអប់វងកញ្ចក់នេះណាឲ្យទៅជា a បូក b ឬក៏ a ដក b ទៅជាលើកជាការ៉េអូខេតោះឥឡូវយើងទៅច្នៃវាទាំងអស់គ្នាចឹង25នៅស្ងៀមអានេះមានតួ a ការ៉េដក2 ab បូកឲ្យ b ការ៉េគឺ1អានេះ16នៅស្ងៀមចឹងនេះ a ការ៉េបូក 2ab បូកឲ្យ b ការ៉េគឺ1ស្មើ359អញ្ចឹងយើងមើលយើងបានថែមអីគេខ្លះនៅអង្គទី1យើងមើលនេះថែមអត្ថនេះអត្ថនេះវាសគុណបញ្ចូល25គុណ1 25អានោះ16គុណ1 16ទៀតអញ្ចឹងអង្គទី2ក៏យើងត្រូវថែមដូចគ្នាដែរ25និង16បូកចូលគ្នាវា41អញ្ចឹងអានេះក៏យើងបូកនឹង40យ៉ាបូកនឹង40 41អូខេតោះយើងទូទាត់ទៅមុខនេះ25នៅស្ងៀមមកក្នុងនោះបាន a ដក b លើកជាការ៉េបូកឲ្យ16 a បូក b លើកជាការ៉េស្មើនឹងអានោះបូកចូលគ្នាបាន359បូក31 400អូខេបាន400ក្នុងការដោះស្រាយលំហាត់មិនថាអេលីបឬក៏អ៊ីបែបូលទេគឺសមីការស្តង់ដារបស់វាអង្គទី2ដាច់ខាតគឺស្មើនឹង1ចឹងយើងត្រូវការចែក400ហ្នឹងនឹងប្រមាណដើម្បីវាទៅជា1គឺចែកនឹង400ព្រោះ400ចែក400បាន1អូខេអញ្ចឹងយើងបានយ៉ាអធិស្ឋានដល់គ្នាតោះតោះអឺចឹងអានេះយើងបាន25តាឲ្យ x ដក1ដូចជាការ៉េចែកឲ្យ4 400បូកឲ្យ16កតាឲ្យ y បូក1លើកជាការ៉េចែកឲ្យ4 400អានេះ400ចែកនឹង400អញ្ចឹងអាទី1ចែកមកគឺយើងបានប៉ុន្មានអត់គ្នា25 25យើងរួម25ក្រោម25គ្នាបាន16ខាងនេះក្រេចបូក1លើកជាការ៉េអានោះ16លើស្រួល16គ្នាបាន10 410បាន25អានេះចែកទៅបាន1អូខេដូចនេះសមីការស្តង់ដានេះសមីការស្តង់ដានៃអេលីបគឺគេយកមកយើងគឺ x ដក1លើកជាការ៉េនៅលើ16បូកឲ្យ y បូកឲ្យ1លើកជាការ៉េនៅលើ25ស្មើ1 OK អញ្ចឹងកយើងអត់តន់ចប់ទេណាកយើងក៏ឲ្យយើងទាញរក coordonnée ទៀតតោះយើងទៅសេឆ្ងាយទាញរក coordonnée coordonnée សុំសេកាត់ណាអ្នកនេះ coordonnée ផ្ចិតយើងតាំងដល់អក្សរ I កំពូលតាំងដល់អក្សរ V កំណុំតាំងដល់អក្សរ F ប្រវែងអតូចប្រវែងអតូចគឺ 2B និងអធំគឺ2 2A OK នេះជានិមិត្តសញ្ញាខ្ញុំសុំទៅសេកាត់ចឹងចុះព្រោះវាវែងពេកអញ្ចឹងមកអឺចឹងយើងមើលទៅសមីការខាងលើមានរាងមិនអ្នកនរគ្នាយើងដាក់មកសមីការខាងលើមានមានរាងតោះមានរាងគេអ្នកនរគ្នា x ដក h ដូចជាការ៉េនៅលើ b ការ៉េបូកឲ្យ y យ៉ាជាស្រ័យដក k ដូចជាការ៉េនៅលើ a ការ៉េស្មើស្មើ1ហេតុអីបានយើងដឹងទៅវាមានរាងអញ្ចឹងអ្នកទាំងនេះកត្តាដែលយើងអាចដឹងបានដោយសារតែ25 16គឺ25វាធំជាង16អញ្ចឹងបើ25ធំជាង16 y វាអ្នកឈ្នះព្រោះ25នៅក្រោម y អញ្ចឹង y អ្នកឈ្នះអធំវាគឺអឆោបើអធំអឆោគឺ a ការ៉េនៅក្រោម y OK អ្នកទាំងនេះតោះអញ្ចឹងយើងផ្ទឹមសមីការស្តង់ដារដែលយើងរកបានហើយនឹងរៀងនេះមកយើងទាញមកគេបានទៅមើលគេបាន h យើងស្មើប៉ុន្មាន h យើងស្មើ1 k យើងគឺស្មើដក1 a យើងគឺស្មើ5ចំណែក b យើងគឺស្មើនឹង4 OK អញ្ចឹងយើងទាញរកអក្សរ c មក c របស់យើងគឺស្មើនឹង c ការ៉េមកតាមតាមរង្វង់របស់យើង c ការ៉េគឺស្មើនឹង a ការ៉េដក b ការ៉េ a ការ៉េរបស់យើង25 b ការ៉េយើងគឺ16យើងស្មើនឹង9អញ្ចឹងយើងទាញរក c ស្មើនឹង3 OK អញ្ចឹងយើងចាប់ដើមរកមកផ្ចិតដំបូងគេគឺផ្ចិតផ្ចិតនឹងតាំងដល់អក្សរ e coordonnée វាគឺ h ហើយនឹង k អញ្ចឹង e របស់យើងយើងឃើញផ្ចិតហ្នឹងណា h ក៏យើងស្គាល់ k ក៏យើងស្គាល់1និងដកដក1ចំណែកឯអឺកំពូលកំពូលដែលយើងមាន2 V អង V ដឺអញ្ចឹង V អងរបស់យើងគឺអអធំឈរគឺ h អ្នកថេ k អ្នកថែម k អ្នកថែមរហូតហ្នឹងអញ្ចឹង h យើងនៅស្ងៀម k ថែមអញ្ចឹង k ថែមអីគេ f យក c យ៉ា f យក c v យក a អញ្ចឹងបើ v យក a គឺថែម a OK អញ្ចឹង v អងរបស់យើងគឺស្មើនឹង1 k អឺ k យើងដក1 a យើងគឺ5អញ្ចឹងអានេះគឺស្មើ4តោះ v ដឺគឺ h k ដក1អឺដក a អធិស្ឋានដក1ណាដក a ទេតោះមក v ដឺរបស់យើងគឺស្មើនឹង1អានោះដក1និងដក5ដក6 OK គុំនំតាំងដល់ F អញ្ចឹងកំណុំអងរបស់យើងគឺ h នៅស្ងៀមការថែមថែមជាមួយនឹង c អញ្ចឹង f អងរបស់យើងគឺ1 c របស់យើងគឺឃើញ3ហើយការដក1ចូលទៅនេះ2 OK f ដឺគឺ h នៅស្ងៀមដក c ម្ដងគឺ f ដឺយើងគឺស្មើនឹង1អានោះដក1ជាមួយដក3ទៅជាដក4 OK ប្រវែងអតូចហើយនឹងប្រវែងអធំដងប្រវែងអតូចប្រវែងអតូចគឺយើងតាំងដោយ 2b b យើងគឺស្មើនឹង4អញ្ចឹងអានេះគឺស្មើ8ប្រវែងអធំប្រវែងអធំតាំងដោយ 2a ដែល a យើងស្មើ5អញ្ចឹង2គុណ5ស្មើ10អញ្ចឹងយើងឃើញអស់ហើយណាផ្ចិតកំពូលកំណុំប្រវែងអតូចអធំឥឡូវលំហាត់ខក៏ឲ្យយើងសង់ដោយសារតែខ្ញុំពិបាកក្នុងការសង់អឺនៅលើទូរស័ព្ទដៃខ្ញុំពិបាកសង់អញ្ចឹងខ្ញុំសូមដាក់រូបយកតែម្ដងទៅហើយអ្នកទាំងគ្នារៀនគូនៅផ្ទះទៅណាអញ្ចឹងនេះខ្ញុំត្រៀមហើយហើយអញ្ចឹងនេះគឺជារូប ដែលគេឲ្យយើងសង់ចានេះគឺជាលំហាត់ខចាំតិចអ្នកគ្នានេះគឺជាខហើយយើងសង់ ellipse សង់ ellipse អឺចឹងនេះគឺជារូបរបស់យើងយើងមើលទៅមានអីឆ្ងល់ទេអ្នកទាំងគ្នាបើមានអីឆ្ងល់អ្នកគ្នាអាច comment នៅខាងក្រោមនេះបានយើងមើលផ្ចិតរបស់យើងផ្ចិតយើងអឺ x1 y ដក1គឺនៅត្រង់នេះហើយចំណែកឯកំពូលកំពូលមាន2កំពូលអងគឺ x1 ដោយសារក្នុងរូបនេះគេយកផ្ទុយពីខ្ញុំបើគេយកកំពូលកំពូល1គឺយកអវិជ្ជមានកំពូលទី2គឺយកវិជ្ជមានអញ្ចឹងអត់អីទេយើងចង់ធ្វើមិនក៏បានដែរអត់បញ្ហាទេហើយនេះគឺកំពូលទី1ហើយកំពូលទី2នេះគឺជាគំនុំនេះគំនុំOK ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតយើងដោះស្រាយរម៉ាំងបន្ទាប់ទៀតដើម្បីឲ្យឆាប់ចប់វិញ្ញាសាទី1អរគុណច្រើនអ្នកនរគ្នាbye bye.